យើងមកមើលពីវិធីងាយៗក្នុងការធ្វើគុយទាវដែលមានរសជាតិទន់ស្វិតឆ្ងាញ់ងាយស្រួលធ្វើចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗខ្ញុំប្រើម្សៅអង្ករខ្សាយ2ចានគោមម្សៅឆា1ចានគោមទឹកសខ្ញុំប្រើ3ចានគោមតែខ្ញុំចាក់វាម្ដងបន្តិចបន្តិចដើម្បីកូរវាទៅដើម្បីឲ្យវាលាយល្អអាណាយើងចាក់ម្ដងទាំងអស់ពេលដែលយើងកូរទៅវាអាចម្សៅកក់ដុំដុំវាអត់សូវលាយល្អបន្ទាប់មកខ្ញុំកូរវាឲ្យលាយល្អបន្ទាប់ពីវាលាយចូលគ្នាល្អហើយខ្ញុំប្រើអំបិល1ស្លាបកាហ្វេប្រេងអូលីវ2ស្លាបបាយលាយវាឲ្យចូលគ្នាល្អខ្ញុំប្រើថាស2ដើម្បីចំហុយអញ្ចឹងដើម្បីបដូរផ្លាស់វាប្រេងអូលីវនៅលើថាសដើម្បីកុំឲ្យវាជាប់ដាក់ឆ្នាំងចំហុយនឹងដាក់ទឹកដាំឲ្យពុះសិនដាក់ថាសចូលទៅក្នុងឡាំងស៊ឹងខ្ញុំដាក់ម្សៅ2វែកតែត្រូវកូរវាសិនមុននឹងដាក់កុំឲ្យវាកក់ដុំដុំនៅក្រោមបន្ទាប់មកកលែងវាដើម្បីឲ្យម្សៅខ្ញុំនឹងពេញថាសល្អដាក់ចំហុយវាចំនួន6នាទីបន្ទាប់ពី6នាទីហើយខ្ញុំលើកវាឡើងម្សៅខ្ញុំឡើងឆ្អិនល្អមែនតើហើយបន្ទាប់មកដាក់ទុកវាត្រជាក់ហើយយើងដាក់ថាសមួយទៀតដាក់ចំហុយម្សាទៀតពេលដែលយើងចាក់កាទៀវនឹងត្រូវការថាស2ដើម្បីងាយស្រួលពេលដែលយើងចំហុយមួយហើយពេលយើងដកចេញទុកឲ្យវាត្រជាក់ហើយបក់មួយទៀតអាណាយើងប្រើថាសមួយនឹងប្រើពេលយូរព្រោះឲ្យនាំទុកឲ្យវាត្រជាក់ហើយយកទៅចាក់ទៀតវាខាតពេលខ្ញុំលាបប្រេងអូលីវនៅលើក្តារខ្ញុំពេលដែលវាត្រជាក់ហើយខ្ញុំលាបប្រេងអូលីវពីលើវាតិចតិចតបមកឆ្កឹះជុំវិញលើកកាទៀវខ្ញុំឡើងដាក់វានៅលើក្តារតបពីវាឆ្អិនបានមួយស្រទាប់ទៀតហើយខ្ញុំលាបប្រេងអូលីវទៀតហើយដាក់វាពីលើកាទៀវរបស់ខ្ញុំធ្វើអញ្ចឹងត្រែរហូតដល់វាអស់តបពីវាឆ្អិនរួចរាល់ទាំងអស់ហើយលាបប្រេងអូលីវនៅលើក្រវិតឲ្យកាត់វាជាសរសៃយើងចង់បានសរសៃធំឬសរសៃទូចតាមការចង់បានរបស់យើងតបពីខ្ញុំកាត់វាហើយខ្ញុំបកវាម្ដងស្រទាប់មួយស្រទាប់មើលសាច់កាទៀវខ្ញុំឡើងទន់ស្វិតល្អមែនតែននឹងពេលដែលវាត្រជាក់ទៅវាហិតតែស្វិតគុយទាវរបស់ខ្ញុំបានឆ្អិនរួចរាល់ហើយតានីតែឆ្ងាញ់អរគុណចំពោះការទស្សនា។